មានមានសំណួរមួយដូចបងភាគច្រើនបងធ្វើការមួយស្ត្រីអញ្ចឹងខ្ញុំចង់ដឹងតើស្ត្រីដែលគាត់ចូលរួមមួយបងឧទាហរណ៍ថាគាត់មានកូនមានក្មួយដែលជាស្ត្រីដែរគាត់យល់ឃើញយ៉ាងណាដែរពីសកម្មភាពទាំងអស់ហ្នឹងហើយគាត់បានចូលរួមដែរអត់ ខ្ញុំឃើញថាគាត់ទន្ទឹមនឹងគាត់ធ្វើខ្លួនឯងគាត់ហើយគាត់មានមោទនភាពទៀតណាគាត់ថាគាត់អាចធ្វើបានហើយក៏គាត់ជំរុញឲ្យកូនគាត់ដូចបណ្ដាខ្ញុំអីមិនថាត្រឹមតែកូនទេគាត់ឲ្យទាំងចៅគាត់មកចូលរួមសកម្មភាពនេះទៀត អូពេលខ្លះ ចា មកអញ្ចឹងមក ចា យកកូនយកចៅមកជាមួយ ហើយ អញ្ចឹង ហ្នឹងហើយ ហ្នឹងហើយឃើញធ្លាប់ឃើញនៅក្នុងរូបភាព អាហ្នឹងចូលមករងរូបភាពអីប៉ុន្តែឧទាហរណ៍ថាវគ្គសិក្ខាសាលាឬក៏អីផ្សេងផ្សេងៗគាត់តែជំរុញឲ្យចៅគាត់កូនគាត់មកចូលរួមជាមួយយើងហ្នឹងណាហើយដូចយើងធ្វើកន្លងមកយើងធ្វើមិនមែនត្រឹមតែមួយក្រុមយើងទេយើងធ្វើនៅសាលារៀនសាលារៀនអាចនៅថ្នាក់បឋមនិងថ្នាក់អនុវិទ្យាល័យអញ្ចឹងយើងមានទាំងក្មេងៗកុមារកុមារតូចៗហ្នឹងគាត់ចូលរួមហើយនៅអនុវិទ្យាល័យខ្ញុំក៏ជំរុញឲ្យគាត់ហើយគៀងគរគាត់ទៅចូលរួមតាមកងការទៅច្រកដីបណ្ដុះកូនកងការសកម្មភាពទាំងអស់ហ្នឹងណាដែលគាត់ជាឪពុកម្ដាយនេះគាត់គិតថាកូនគាត់អាចធ្វើការងារសង្គមបាន។